ចតស្នេហ៍ជនជាទីគោរពសូមបន្តមកចាប់រំជាមួយនឹងព័ត៌មានបច្ចេកវិទ្យាថ្មីមួយដែលយើងលើកយកពាក់ព័ន្ធទៅនឹងទូរស័ព្ទ iPhone 13 Pro ឬដែលហៅថាទូរស័ព្ទចំនួនថ្មីរបស់ក្រុមហ៊ុន Apple នោះត្រូវបានឲ្យដឹងថាបានលេចចេញជារូបរាងបណ្ដាបណ្ដាហើយខណៈថ្ងៃប្រកាសបង្ហាញជាក់ស្ដែងនឹងត្រូវធ្វើឡើងនៅក្នុងខែកញ្ញាខាងមុខនេះនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន iPhone Arena នៅថ្ងៃទី 1 ខែមីនា ឆ្នាំ 2021 ដំណឹងតាក់ទងនឹង iPhone 13 Pro ឬ iPhone ចំនួនថ្មីរបស់ Apple បានលេចចេញជាបណ្ដាបណ្ដាហើយខណៈពេលវេលាប្រកាសបង្ហាញជាក់ស្ដែងនឹងធ្វើឡើងនៅខែកញ្ញាខាងមុខយោងតាមការចេញផ្សាយរបស់សារព័ត៌មាន iPhone Arena នៅថ្ងៃទី 1 ខែមីនាឆ្នាំ 2021 បានឲ្យដឹងថាក្រុមហ៊ុន Apple នឹងបង្ហាញ iPhone 13 Pro ឬ iPhone ដែលមានទំហំរក្សាទុកឯកសាររហូតដល់ 1TB ប្រភពដែលច្បាស់ការបានបង្ហាញឲ្យដឹងថា Apple ចំនួនថ្មីនឹងមានទំហំរក្សាទុកទិន្នន័យចាប់ពី 512 GB រហូតដល់ 1TB និងមូលហេតុដែល Apple បន្ថែមរហូតដល់ទៅ 1TB នេះដោយសារតែអ្នកប្រើប្រាស់ជាច្រើនបានប្រើលើសពីទំហំដែលមាននាពេលបច្ចុប្បន្នហើយពួកគេមិនចេះឬមិនធ្វើការ update គណនីរបស់គាត់ដើម្បីទទួលបានទំហំបន្ថែមជាមួយនឹងការបង់ប្រាក់ប្រចាំឆ្នាំបើតាមប្រភពខាងលើបានឮដឹងថាក្រុមហ៊ុន Apple ប្រហែលជាបូកបន្ថែមទំហំ storage ជាមួយនឹង iPhone តែម្ដង គួរជម្រាបផងដែរថាបច្ចុប្បន្ន iPad Pro របស់ Apple គឺមានទំហំ storage រហូតដល់ 1TB